កូននេនបានចងខ្សែជាអន្ទាក់រួចហើយក៏បានបោះចេញទៅគឺដើម្បីចាប់ឆ្កែដែលឈរនៅចំពោះមុខតែឆ្កែមួយនោះបើជាមើលមុខគេដោយភាពងឿឆ្ងល់ពេលដែលឃើញថាឆ្កែមិនចូលអន្ទាក់កូននេនក៏បានយកនំប៉ាវចេញមកពីកប៉ាវអាវរួចហើយក៏បានបោះចូលទៅក្នុងអន្ទាក់តែវានៅតែប្រងើយកន្តើយវាបានអង្គុយនៅកន្លែងដើមហើយក៏បានសម្លឹងមើលមុខកូននេននៅពេលនោះទើបកូននេនដឹងថាឆ្កែវាមិនស៊ីម្ហូបបួសរួចហើយគេក៏បានយកពងស្ងោរចេញមកម្ដងទៀតកូននេនបានបកពងរួចហើយត្រៀមនឹងបោះតែវិនាទីបន្ទាប់មកគេក៏បានបញ្ឈប់ដៃរបស់គេបណ្ដោះឲ្យវាស៊ីងាយៗបែបនេះមិនបាននោះទេកូននេនក៏បានខំពងមួយម៉ាត់ធំរួចហើយក៏បោះពងដែលនៅសល់ចូលអន្ទាក់នៅទីបំផុតឆ្កែក៏ទ្រាំនៅការបញ្ឆោតមិនបានកូននេនក៏ប្រញាប់ទាញអន្ទាក់ឲ្យតឹងភ្លាមរួចហើយក៏ចាប់ឆ្កែនោះបានសម្រាញ់សម្លេងរបស់ឆ្កែបានធ្វើឲ្យគ្រូសង្គ្រេចបានឮនៅពេលដែលបានឮសម្លេងហើយនោះក៏បានដើរតាមមកកូននេនក៏ប្រញាប់យកឆ្កែញាត់ចូលទៅក្នុងភួយគេប៊ីនឹងត្រូវឆ្កែខាំកូននេនក៏បានយកឆ្កែរុំភួយឲ្យណែននៅពេលដែលលោកគ្រូសង្គ្រេចបានមកដល់កូននេនបានធ្វើពុតជាដេកលក់នឹងសមុកលោកគ្រូសង្គ្រេចបានឃើញហើយក៏គ្រវីក្បាលម្ដងទៀតកូននេនម្នាក់នេះពិតជាពិបាកនឹងស្ដីប្រដៅខ្លាំងណាស់ពេលដែលឃើញថាលោកគ្រូសង្គ្រេចបានត្រឡប់ទៅវិញហើយនោះកូននេនត្រៀមនឹងលេងឆ្កែចេញមកហើយឯនេះពិតជាស៊ីច្រើនណាស់មិនដេកមិនពួនបងរៀនក៏មិនបានកូននេនបាននិយាយលេងមិនសន្ទុះតែឆ្កែមិនកំរើកហើយនៅពេលនោះដែរឆ្កែត្រូវបានកូននេនត្រូវបានបញ្ជូនទៅឋានសួគ៌ដោយមិនបានតាំងចិត្តជាយូរណាស់មកហើយហេតុផលដែលកូននេនចាប់ឆ្កែមួយនោះទាំងអស់នោះនៅពេលដែលគេបានទៅដួសទឹកកូននេនទៅបានចូលក្នុងវត្តសៅលិញគេមានគោចំហក្បាច់គុនមិនរឹងមាំសែងទឹកពីធុងក៏រេទៅរេមកត្រឹមតែមួយភ្លែតក៏បាច់ញើសពេញខ្លួនគេបានអង្គុយលើសសឈើនារីខ្វាជាមហូស៊ីបានឃើញហើយនោះគិតថាកូននេនកំពុងតែខ្ជិលអញ្ចឹងហើយក៏បានឲ្យឆ្កែដេញគេពិតប្រាកដណាស់ក្រោមការដេញរបស់ឆ្កែកម្លាំងរបស់កូននេនក៏បានបញ្ចេញមកទាំងអស់តែនៅស្មាំមិនដល់ថាឆ្កែមួយនោះបានដេញកូននេនរហូតទៅដល់វត្តសៅលិញនៅទីបំផុតកូននេនក៏បានមកដល់ទីកន្លែងធុងដាក់ទឹកតែពេលដែលមកដល់សល់ទឹកតែបន្តិចបន្តួចតែប៉ុណ្ណោះលោកគ្រូបានឃើញហើយក៏ស្ដីបន្ទោសឲ្យគេម្ដងទៀតកូននេនពិតជាខូចចិត្តខ្លាំងណាស់បានត្រឹមតែទៅដួសទឹកថ្មីតែពេលចេញទៅក៏ត្រូវបានឆ្កែដេញទៀតដេញគេរហូតមកដល់បន្ទប់គឺដើម្បីកុំឲ្យឆ្កែរីរាំងការដួសទឹករបស់គេកូននេនក៏បានដាក់អន្ទាក់ដើម្បីចាប់វាលទ្ធផលក៏បានធ្វើឲ្យវាដកដង្ហើមមិនរួចហើយស្លាប់នៅពេលដែលកូននេនត្រៀមនឹងបញ្ចុះសត្វឆ្កែមួយនោះបែរជាត្រូវបានសិស្សច្បងទាំងពីរដើរមកឃើញពេលដែលឃើញទឹកមុខសិស្សប្អូនគួរឲ្យសង្ស័យកាន់តែធ្វើឲ្យសិស្សច្បងមានការសង្ស័យរួចហើយគេក៏បានប្រើរបិចបើកកណាត់ចេញវ៉ាវឆ្កែមួយនេះពិតជាធំខ្លាំងណាស់អូឆ្កែបានធ្វើឲ្យសិស្សច្បងក្បាលធំចាប់អារម្មណ៍ភ្លាមនៅពេលនោះគេកំពុងតែគិតថានឹងចាត់ការឆ្កែយ៉ាងណាល្អតើគួរតែស្ងោរឬក៏អាំងល្អជាងក្រោយពីបានពិភាក្សាគ្នាហើយនោះគេក៏បានជ្រើសរើសអ្វីដែលគេស្ទាត់បំផុតគឺអាំងពួកគេបានបង្កាត់ភ្លើងហើយក៏បានរៀបចំអាំងភ្លាមសិស្សច្បងទាំងពីរគេបាននាំគ្នាអាំងដោយភាពរីករាយតែកូននេនបានអង្គុយមើលស្បែកឆ្កែដោយភាពសោកសៅតើគេនឹងទៅអធិប្បាយជាមួយនឹងម្ចាស់ឆ្កែយ៉ាងណាទៅតែគម្ពីរផាំងភើយបានបញ្ជាក់ថាសូម្បីតែព្រះសង្ឃក៏មិនអាចទ្រាំបាននៅពេលដែលបានធំក្លិនឆ្កែព្រះសង្ឃទាំងអង្គកំពុងតែអង្គុយសូត្រមន្តតែក្លិនឈ្ងុយរបស់សត្វឆ្កែបានចូលច្រមុះរបស់ពួកគេបានធ្វើឲ្យព្រះសង្ឃទាំងអស់បាត់បង់សមាធិភ្លាមតើលោកចង់ធ្វើអ្វីលោកគ្រូបាតជើងស្ពឹកសូត្រមន្តឲ្យលឺបន្តិចទៅតែព្រះសង្ឃមួយអង្គទៀតអត់ធ្មត់ទ្រាំឡាញ់បានហើយមាត់របស់គេកំពុងតែសូត្រមន្តចំណែកឯរាងកាយរបស់គេបានដើរថយក្រោយដោយមិនដឹងខ្លួនក្រោយមកព្រះសង្ឃដទៃទៀតក៏បានតាមគេទៅរត់ទៅតាមក្លិនរបស់សាច់ឆ្កែដូចជាមនុស្សឈួនតើអនាគតរបស់កូននេននឹងខ្លាចទៅជាយ៉ាងណាទៅមកដល់ចំណុចនេះវីដេអូរបស់យើងក៏ត្រូវបានបញ្ចប់ដូចគ្នាដែរសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ